កូនមួយប្រហែលអីទៅគឺ free តែម្ដងបាទអត់មានគិតថវិកាអត់មានគិតលុយគិតកាក់អីទេគឺថា free បាទមកបងបងតន់ free បងណាបាទអត់មានគិតលុយគិតកាក់អីទេបងបងអត់ហ៊ានទៅយកតែគេគិតលុយអត់មានគិតទេបងណាអត់មានគិតទេគឺថា free ជូនបងប្អូនមកបង្ហោះតែម្ដងចាបន្តិចទៀតបងប្អូនណាចាំដុតបន្តិចទៀតចាំដុតចាំបងបងយើងយកឲ្យអស់យើងបង្ហោះទៅដំណើរគ្នាតែម្ដងបាទបាទចាំតិចបងណាកុំទាន់ណាដុតចាំបងបងយើងយកអស់សិនបាទអស់ដល់បងអស់ដល់អស់ហើយលុយអរគុណឥឡូវបងបងចាប់ផ្ដើមទាំងអស់គ្នាបងណារកទីតាំងតលាយឲ្យបានបាទយើងមើលទៅលើផងប្រទាក់មេឈើយើងកុំទាន់បង្ហោះម្យ៉ាងទៀតមុននឹងបង្ហោះគោបងប្អូនដុតខ្យល់ឲ្យពេញសិនបាទបាទបងបងមុននឹងបង្ហោះឲ្យខ្យល់វាពេញសិនឥឡូវចាប់ផ្ដើមដុតទាំងអស់គ្នាមកចាប់ផ្ដើមដុតទាំងអស់គ្នាកំពុងតែក្រែបាទត្រៀមដុតចាំជួយទាំងអស់គ្នាអូសប្បាយមែនទេមួយឆ្នាំនេះវត្តភ្នំយើងបាទអរគុណអរគុណជាពិសេសអរគុណទៅដល់ព្រះគ្រូចាតិកាវត្តផ្ទាល់តែម្ដងដែលបានដឹកនាំបាទពុកម៉ែបងប្អូនលោកយាយលោកតាឲ្យសប្បាយបាទគ្រប់ឆ្នាំតែម្ដងអរគុណណាស់ម្យ៉ាងទៀតអរគុណទៅដល់បងសមត្ថកិច្ចផងដែរបងណាជួយបាទមើលការខុសត្រូវមានបងខ្លះចាប់ផ្ដើមដុតហើយបាទបងបងអាចចែកដេកេគ្នាបងណាចែកដេកេគ្នាបាទអត់អីទេចែកដេកេគ្នាដុតបាទហើយបងបងដែលចាប់ផ្ដើមដុតគោមយើងហើយកុំតន់អាលបង្ហោះបងណាចាំខ្យល់ពេញសិនចាំយើងបង្ហោះទៅវាហោះបាទបាទបងបងខាងជ្រុងនោះបងណាអាចទៅមុខឆាកតន្ត្រីបានបាទឥឡូវគេណាបាទគោមយើងចាប់ផ្ដើមបំភ្លឺឡើងហើយបាទកំពុងតែបងបងខ្លះអត់ទាន់មានដេកេបងណាអធិស្ឋានអាចបាទអាចចែកគ្នាបងណាបាទចែកដេកេគ្នាបាទបាទចាំខ្យល់យើងពេញចាំយើងបង្ហោះបាទត្រៀមទាំងអស់គ្នាបងណាត្រៀមទាំងអស់គ្នាបាទសប្បាយមែនទេមួយឆ្នាំនេះបាទឥឡូវគោមយើងសល់3ទៀតនៅឆាកបងបងណាអត់ទាន់មានគោមអាចមកយកគោមបានបាទមកសុំមួយបាទចែកគ្នាមួយបងណាបាទឲ្យចែកនោះមួយបងឲ្យចែកមួយចែកទៅសុំមួយអរគុណអរគុណចាណាបាទត្រៀមទាំងអស់គ្នាឲ្យបងបងខាងកាំជ្រួយបងណាត្រៀមដុតទាំងអស់គ្នាផងដែរបងចាប់ផ្ដើមគោមបងហោះបងចាប់ផ្ដើមដុតកាំជ្រួយតែម្ដងបាទឥឡូវគេណាចាប់ផ្ដើមបដាបដាហើយអត់ទាន់ពេញខ្យល់បន្តិចទៀតចាប់ផ្ដើមពេញខ្យល់អរគុណបាទបងអាចឡើងលើឆាកដើម្បីថតបានបាទច្បាស់បាទអរគុណបាទត្រៀមបងណាត្រៀមទាំងអស់គ្នាបាទបងបងខាងកាំជ្រួយក៏ត្រៀមផងដែរឥឡូវគោមយើងចាប់ផ្ដើមបំភ្លឺឲ្យឆេះមួយបាត់បាទយ៉ាប់រៀបភ្លើងបងណាយ៉ាប់រៀបភ្លើងបាទប្រយ័ត្នប្រយ័ត្នប្រយ័ត្នមើលទៅបាទឥឡូវគោមយើងចាប់ផ្ដើមហោះឡើងមួយហើយបាទហោះទាំងអស់គ្នាមួយមើលបងប្អូនអត់លឺសោះខ្ញុំចង់ដឹងថាមួយវត្តហ្នឹងលឺសំឡេងប៉ុណ្ណាហោមួយមើលហោមួយទៀតមើល